ញាតិញោមយើងច្រឡំពាក្យពុទ្ធទំនាយច្រើនណាស់ហើយរហូតទៅដល់មានការដែលយើងជឿទៅក្នុងអបិយជំនឿផ្ដេសផ្ដាស់ណាញោមស្អីក៏ពុទ្ធទំនាយស្អីក៏ពុទ្ធទំនាយសំបីរឿងអពមង្គលទៅថាពុទ្ធទំនាយណានោះមានផ្លូវអត់មនុស្សដើរមានផ្ទះអត់មនុស្សនៅអីណាថាពុទ្ធទំនាយណានោះមិនត្រូវញោមញោមថាត្រូវដែរសំបីពាក្យនឹងគេនិយាយក៏ពិតមែនប៉ុន្តែព្រះអង្គណាដល់ទៅទីអញ្ចឹងបីដកឯណាទៅទីអញ្ចឹងប៉ុន្តែពពុទ្ធមានព្យាករព្យាករគេហៅថានៅសបិននិមិត្ត16ប្រការដែលប្របាទប្រសិនតិកសលទូសួរព្រះអង្គណាឧទាហរណ៍ដូចសបិននិមិត្តថាដើមឈើទៅដោះមកបន្តិចលេងចេញផ្កាចេញអីបាត់នឹងថាអនាគតកាលទៅសម័យព្រះអង្គព្រះអង្គថាណាអនាគតកាលទៅមនុស្សធំធាត់ឯងតិចតួចបានន័យថាវាមានអាចចង់និយាយថាវាចេះរកគូបាត់ទៅណាញោមឃើញយល់អញ្ចឹងណានឹងហើយតកតងនឹងអាកាសធាតុអីសបិននិមិត្តរបស់បាទប្រសិទ្ធិកសលលោកថាឃើញគោអសុបរាជគោអសុបរាជគោរបស់ស្ដេចគោរបស់អសុបរាជនោះលេងសញ្ញាញគ្នាហ្មងមកពីទិសទាំង4ថាប្រុងតំបន់នឹងជល់គ្នាញោមដល់ពេលមកក្បែរគ្នាលេងជល់ធ្វើមិនដឹងនឹងក្នុងសបិននិមិត្តដល់ពេលទទួលសួរព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករណ៍ថាម៉េចអនាគតទៅណាអនាគតទៅគឺពេលហ្នឹងឯងពេលយើងហ្នឹងឯងព្រោះពី2000ឆ្នាំមុនញោមណាព្រះអង្គថាអំណឹះតទៅអាកាសធាតុប្រែប្រួលញោមហើយឥឡូវប្រែប្រួលទេញោមប្រែប្រួលណាស់ញាតិញោមប៉ះណានៅស្ងៀមស្ងៀមភ្លៀងមកប្រាវនៅក្តៅក្តៅស្រួលភ្លៀងឥឡូវនេះហើយពេលខ្លះញោមពេលខ្លះលេងផ្គរផងខ្យល់ផងមើលទៅភ្នែកបន្ទោភុងផាំងចឹងអាកាសធាតុប្រែប្រួលណាស់ញាតិញោមក្តៅខ្លាំងទៅជាខ្លាំងណាស់រាល់ថ្ងៃនេះណាពីមុនខ្មែរយើងប៉ះណាអាកាសធាតុល្អឥឡូវនេះបានក្តៅក្តៅជ្រុលហើយនៅខាងអឺរ៉ុបនៅខាងអីហ្នឹងញាតិញោមបានទេឥឡូវនេះហើយអង្គតាក់តិចតកហ្នឹងវាចង់រលាយទៅច្រើនណាហើយលិចចំនួនជន់បដើបដើណាស៊ូណាមីអីមើលញាតិញោមអញ្ចឹងថាជីវិតរបស់យើងផុយស្រួយណាញោមណាព្រះអង្គព្យាករអស់នឹងគេហៅថាពុទ្ធព្យាករអត់ដែលមានពពុទ្ធទំនាយពពុទ្ធឯណាទៅទាយញោមស្ដាប់តើណាពពុទ្ធឯណាទៅទាយពពុទ្ធអ្នកត្រាស់ដឹងក្នុងលោកសัพពញុត្តញ្ញាណហើយទៅទាយញោមស្គាល់ពាក្យថាទាយទេ ហោរាបានទាយ ណាហោរាក៏ដោយទាយនឹងពិតដែរញោមមិនដែលពិតទេអ្នកទាយនោះណាញោមទាយនោះស្មានតើស្មានតើអ្នកទាយនោះហើយពពុទ្ធឯណាទៅស្មាននឹងឲ្យយល់ច្បាស់អញ្ចឹងបានថាពេលខ្លះទៅជាយើងថាពុទ្ធទំនាយខុសរឿងឥឡូវបើថាពុទ្ធទំនាយប៉ុន្តែការទាយរបស់លោកតាពុទ្ធអាចណាញោមស្ដាប់បានណាចង់និយាយថាម៉េចមិនមែនព្រះពុទ្ធទេគឺបុគ្គលម្នាក់ដែលគាត់និពន្ធអារឿងនឹងអីគេមានផ្លូវអត់មនុស្សដើរមានផ្ទះអត់មនុស្សនៅអីអីនោះតានោះឈ្មោះតាពុទ្ធបានវិច័យដនអីឈ្មោះពុទ្ធពុទ្ធនោះវាច្រឡំពុទ្ធទេណាហើយរាល់ថ្ងៃតលយកពុទ្ធមកដាក់បានគេជឿអញ្ចឹងបានថាពេលខ្លះគេចង់បោកយើងក៏យកពុទ្ធមកដាក់ពីមុខមកគេយើងចាញ់បោកគេបាត់ហើយមិនអញ្ចឹងហើយញាតិញោមពេលខ្លះចាញ់បោកដឹងគេចាញ់បោកគេអត់ចាញ់បោកគេច្រើនណាអ្នកខ្លះមកពីណាពីណីមិនដឹងអីកាន់សម្បត្តិបនសម្បត្តិអីកឋិនកាន់បិណ្ឌជុំបិណ្ឌឡូយយកមកដល់ចូលបនមួយខ្ញុំមកឃើញអាងអីយកពុទ្ធមកដាក់នោះកសាងនេះកសាងនោះមិនអញ្ចឹងញោមតាមពិតអានឹងមិនទៅធ្វើបនអីខ្លះទេណាញោមណាមិនទូទៅទេចង់និយាយថាវាមានចាញ់បោកដែរយើងនោះរាល់ថ្ងៃនោះដោយសារអីអ្នកនឹងយកយកជំនឿរបស់យើងយកការគោរពបប្រតិបត្តិរបស់យើងយកសន្តានចិត្តរបស់យើងដែលលះបង់ចំពោះពុទ្ធសាសនាហ្នឹងអានឹងគេហៅបោកធ្ងន់ណាអញ្ចឹងយើងយល់ទេប៉ុណ្ណឹងវាល3អន្លង់4នេះក៏ជាពាក្យបរមបារាណដែរហើយក៏មិនមែនជាពុទ្ធទំនាយទៀតណាហើយពាក្យនេះញាតិញោមមានគេបកស្រាយតំតាណាទៅពីទៅពីបកស្រាយនោះបកស្រាយខ្វះមូលដ្ឋានរហូតទៅថាពាក្យហ្នឹងក៏ទៅពុទ្ធទំនាយណាទៀតវាល3លង4ហ្នឹងណាញោមគេទៅថាពុទ្ធទំនាយអីណាចឹងបាទអាត្មាបញ្ជាក់នៅមិញណាវាមានពុទ្ធទំនាយណាពាក្យហ្នឹងបរមបារាណយើងឲ្យឲ្យយកក្នុងពុទ្ធសាសនាតើហើយរហូតទៅថាពេលខ្លះញាតិញោមក៏ថាអូមានអ្នកប្រាជ្ញច្រើនណាស់ប៉ុន្តែអ្នកប្រាជ្ញគេមិនទាន់ចេញមកទេគេទាល់ឆ្លងកាត់វាល3លង4សិនបានគេចេញមកងាប់ទម្រាំឆ្លងកាត់វាល3លង4មនុស្សងាប់បាស់បាត់ហើយញាតិញោមស្ដាប់តើទេមិនដឹងថាវាល3លង4នៅថ្ងៃណាបានឆ្លងផុតហើយញាតិញោមដឹងថាវាល3លង4ស្អីអត់អញ្ចឹងឥឡូវយើងត្រូវសិក្សាទាំងអស់គ្នាហ្នឹងយើងកុំបកស្រាយតាមការសម័យសម័យមានអ្នកចេះដឹងអីខ្លះលោកបកស្រាយបែបសម័យសម័យណាញោមបើសម័យសម័យគឺថានឹកឃើញចេះទៅក៏នឹកឃើញទៅបែបប្រេងនិទានអីអីវាអត់ពិតអត់មានគេហៅថាមូលដ្ឋានតលហីក៏ច្បាស់លាស់ទេឥឡូវយើងមកសិក្សាវិញតាមអ្វីដែលមាននៅក្នុងពុទ្ធសាសនាហើយបរមបារាណយើងឆ្លាតចឹងណាញាតិញោមបរមបារាណយើងពូកែចឹងណាគឺដាក់មកឲ្យយើងដោះស្រាយក្នុងផ្លូវត្រូវណាដូចយើងនិយាយពីរឿងសេរី3ប្រការអីនោះមិនចឹងញាតិញោមសេរីមុខសេរីទ្រូងសេរីជើងវាក្នុងន័យចំន័យធៀបអីក្នុងពុទ្ធសាសនាល្អល្អះមែនទេណាចឹងឥឡូវវាល3ស្អីទៅវាល3វាលញាតិញោមយល់ពាក្យវាលវាលមិនទៅវាលលលហេវមើលដាច់កតុយភ្នែកអីចឹងណាញោមណាវាលវែងវាលធំធេងប៉ុន្តែវាលក្នុងទីនេះវាល3ស្អី វាល3ហ្នឹងបានន័យថាវាលវាមាន3អញ្ចឹងឥឡូវឲ្យញោមចាំវាល3ណាញោមបើវាល3ហ្នឹងក្នុងព្រះពុទ្ធសាសនាញាតិញោមវាលហ្នឹងគឺកម្រនឹងឆ្លងផុតណាស់ញោមវាលណាវាលនៃវាលវែងញាតិញោមជិះដំណើរអីឡានអីមកផ្លេតហ្នឹងមិនអញ្ចឹងហីមកផ្លេតប្រហែលម៉ោងមិនដែលដឹងទេប៉ុន្តែប្រហែលម៉ោងប្រហែលម៉ោងដឹងតែផុតណាញោមណាឬក៏ទៅណាវាលសាហារាវាលណាវាលនៃជិះយន្តហោះបានផុតប៉ុន្តែវាល3ក្នុងពុទ្ធសាសនានេះញាតិញោមសំដៅដល់ ភព3 ភព3ក៏ត្រូវញោមប្រកែណាភព3ក៏ត្រូវភព3អាត្មាចង់និយាយ2ទី1តេតួនឹងភព3ទី2តេតួនឹងវាលដែលក្នុងខ្លួនយើងរាល់ថ្ងៃវាលក្នុងសន្តានចិត្តយើងរាល់ថ្ងៃហ៎វាលអីវត្តសង្សារត្រូវហើយវាលវត្តសង្សារក៏ត្រូវអាត្មានឹងនិយាយ2អាវាល3នៅក្នុងន័យ2លោភៈនេះញោមម៉ែញោមម៉ែជន់ម៉ាន 80ជា អូ85អញ្ចឹងបានពូកែបងព្រះហ៎ តទៅលោកគ្រូតទេ អូចឹងណាញោមចាំណាអាត្មានឹងប្រាប់វាល3ទី1តេតូនហ្នឹងអកុសលមូល3ណាញោមស្អីខ្លះអកុសលមូល3ថាមើល ភៈទោសៈមោហៈ អត់ញោមមកលោភៈទោសៈមោហៈវាល3ណាញោមឆ្លងផុតទេរងថ្ងៃនេះឥឡូវយើងកំពុងឆ្លងអត់ហេកំពុងឆ្លងអត់កំពុងដើរកាត់អត់រងថ្ងៃចង់និយាយថាញោមមានលោភៈអត់ញោមមានទោសៈអត់ញោមមានមោហៈអត់ហើយកំពុងឆ្លងអត់កំពុងដើរអត់កំពុងហោះអត់អេហោះហើរដើរទាំងអស់ហ្នឹងដើរលើវាលហ្នឹងរងថ្ងៃហ្នឹងមិនចឹងញោមហើយមិនថាអត់ទៀតអត់បានន័យថាខ្លួនឯងអត់មានលោភៈទោសៈមោហៈតែពិតមានទាំងអស់ហ្នឹងណាញោមមានហ្នឹងនៅនៅហេលហាលនៅលហលហេវដើមដឹងកោះដឹងត្រៃនៅណាដែរញោមណាបានន័យថាយើងនៅជាបុគ្គលគេហៅថាបទជនមិនទាន់ជាព្រះរិយៈកាត់ផ្ដាច់នៅកលេសមួយណាទេបើសតតាលោកលះបង់នៅសក្កាយទិដ្ឋិវិជិកិច្ឆានិងសិលតបរាមេសៈ3ហ្នឹងបានន័យថាសេចក្តីសង្ស័យការប្រកាន់ខ្លួនហើយនិងការប្រកាន់នៅប្រពៃណីទំនៀមទម្លាប់ដែលបខុសឆ្គងអីហ្នឹងគឺជាព្រះវិកលសតតាហ្នឹងថ្នាក់ទី1លោកកាត់ផ្ដាច់បានហើយប៉ុន្តែយើងរងថ្ងៃនៅទាំងអស់ហើយថាប្រសងអ្នកអណ្ដែងអាត្មាអ្នកអណ្ដែងអស់អត់ទេណាប៉ុន្តែគេហៅអីលះបង់បានដោយអីលះបង់ដោយណាតទាំងកបហាណាលះបង់មួយពេលមួយពេលមួយពេលណាញោមណាមួយពេលមួយពេលគ្រាន់បើដែរណាញោមកុំតែនៅទាំងអស់សមាញតាហ្នឹងវាអត់បានទេប៉ុន្តែញោមត្រូវយល់ថាយើងកំពុងតែកំពុងតែហែលណាញោមណាកំពុងតែហែលកំពុងតែឆ្លងឆ្លងវាល3រាល់ថ្ងៃនេះឥឡូវញោមឆ្លងដោយអីរាល់ថ្ងៃនេះ រងឲ្យបត់ទេលោកចា ត្រូវហើយឆ្លងដោយបុណ្យនឹងឯងឆ្លងដោយទាន ទៀនកុសល ឆ្លងដោយសិលឆ្លងដោយភាវនាអន្តិអត់ដឹងថារបស់ខ្លួនឯងសម្រាប់ឆ្លងអត់ដឹងថាមានអីទេអត់អន្តិអត់ស្គាល់ទុកខ្លួនឯងចុះណាញោមទានសិលភាវនាជាអីឥឡូវអាត្មាប្រៀបធៀបថាជាទុករបស់យើងរាល់ថ្ងៃនេះណាអញ្ចឹងញាតិញោមយល់ទេវាល3ហ្នឹងគឺលោភៈទោសៈមោហៈហើយញោមដឹងថាវាល3នេះលំបាកឆ្លងទេឬក៏ស្រួលលំបាកណាស់ណាញាតិញោមរាល់ថ្ងៃជាប់ជំពាក់ច្រើនទេញាតិញោមច្រើនណាស់ណាប៉ុណ្ណឹងគ្រាន់ទេញាតិញោមណាអ្នកខ្លះរកពេលមកស្ដាប់ធម៌មិនបានទេមិនចឹងញោមណារកពេលមកថ្វាយគុំព្រះមិនបានទេរកពេលមកធ្វើចង្ហាន់លោកមិនបានទេរកពេលសម្រាប់ខ្លួនឯងអត់បានទេបើថាជាភរិយាវិញជាប់ជំពាក់អូកាច់កិច្ចការងារផ្ទះមួយថ្ងៃមួយថ្ងៃតាំងពីព្រឹករហូតដល់ងាយពេលខ្លះចំដឹងបានធ្វើអីផងយកបាត់ មិនចឹងតែបានធ្វើអីផងចំយកបាត់តមកតមកមិនដឹងថាបានធ្វើអីជាទីពឹងរបស់ខ្លួនឯងឃើញទេញោមជាប់ជំពាក់ហើយការខឹងបន្ទោសរាយអីមានទេក្នុងជីវិតរាល់ថ្ងៃប្រចាំថ្ងៃយើងហ៎មិនមែនថាញោមមានសម្លៀកបំពាក់សអញ្ចឹងហើយចិត្តសស្អាតអត់មានទោសៈទេឬក៏ម៉េចមានទេញោមមានដូចគ្នាណាវានៅតែមានហ្នឹងពេលខ្លះវាអត់ណាប៉ុន្តែពេលខ្លះអត់ទោសៈមិនមែនថាញោមអស់ទេណាតិចតែច្រឡំថាខ្លួនឯងអស់ទោសៈចុះ ប៉ុន្តែកុំប៉ះញើកប៉ះញើកណាកុំឲ្យថាខ្លួនកាន់តែចាស់ប៉ះញើកប៉ះញើកចប់ហើយណាញោមណាឲ្យវាមានប៉ុន្តែកុំឲ្យវាមានដូចថាកាលពីមុន100%ចុះបើឥឡូវវាស្ដាប់ធម៌ច្រើនហើយរៀនធម៌ច្រើនហើយស្ដាប់ព្រះអង្គហាក់សង្ហៃច្រើនហើយឲ្យវានៅសល់1% 2%ខ្លះទៅបានអត់ បានតែកដាស្នា ឥឡូវថា100%ឲ្យត្រឹមបានទៅ90%បានអត់ ហើយ90%ដូចមើងងាយកណាពេកហើយកណាឥឡូវសល់តែបន្តិច ប៉ុន្តែកុំឲ្យណាធ្វើថ្នាំងថ្នាក់ចិត្តណាហុយដីអត់មានទេអត់មានហុយដីទេណាណាសាធុហើយអនុមោទនាកុំឲ្យធ្វើគំរូអាក្រក់សម្រាប់កូនចៅយើងណាញោមណានឹងកុំឲ្យកូនចៅខ្លះតេះដៀលថាយេកុំឲ្យថាម៉ែខ្ញុំចូលវត្តយូរហើយធ្វើអីខូនតិចនឹងខឹងរហូតហើយអត់ទេហើយដូចអាត្មាថាហ្នឹងឥឡូវចិត្តបនកាន់បិណ្ឌខ្ញុំបិណ្ឌហើយកូនគេគ្នាខ្លះគ្នាអត់មានបច្ច័យទម្លាក់មកឲ្យ ហើយញោមខឹងគិតអង្គុយខឹងហ្នឹង អត់ទេចា ទេមិនញោមទេណា ម៉ែឪខ្មែរយើងទេណាញោមណាអញ្ចឹងញោមកូនអ្នកខ្លាំងកំពុងធ្វើការអត់មានលុយផងហើយយើងគិតតែអង្គុយខឹងកូនអញនៅធ្វើការនៅកូរ៉េជប៉ុនម៉ាឡេស្អីស្អីមិនឃើញតម្លាក់លុយមកអាជិតដល់ប៉ុនកាន់បិណ្ឌហើយជិតដល់ប៉ុនភ្ជុំបិណ្ឌហើយអង្គុយតែខឹងមិនកើតញោមយើងទៅបើកូនគេនឹកកូនក៏នឹកទៅបើគេមិននឹកទៅគេនឹកថ្ងៃណាក៏យកថ្ងៃហ្នឹងទៅហើយកុំដល់ពេលគេអត់តម្លាក់លុយមកលេងដាក់បដាសាគ្នាអាងាប់អា ក៏អត់រស់អីមានណាគាត់ថាកុំកុំឲ្យសោះឲ្យយើងយល់ណាញាតិញោមអនុមោទនាឥឡូវស្ដាប់បាននោះវាល3វាលលោភៈក៏ពិបាកឆ្លងដែរយើងកំពុងតែកាត់ផ្ដាច់បដើបដើណាញោមណាហើយកាត់បាំងលោភៈដោយសារអីញោមធ្វើអីព្រឹកមិញធ្វើអីអត់តល5ចឹង ព្រោះទៀតហ្នឹងហើយលះបង់ទៅលះបង់នៅសេចក្តីកំណាញ់មិនចឹងបើលោភៈវាស្អិតជាប់ឲ្យចង់បានហើយតែបើតែយើងធ្វើទៀតបានន័យថាម៉េចយើងលះហ្នឹងឯងយើងលះបង់ហ្នឹងឯងតិចតិចទៅណាញោមមិនចឹងហើយព្រោះអាមច្ឆរិយៈនៅវាមាននៅក្នុងសន្តានចិត្តរបស់យើងច្រើនណាស់រាល់ថ្ងៃនេះណាញាតិញោមណាអាកំណាញ់ហ្នឹងកំណាញ់រិះត្បិតព្រឹត្តចង់មានធ្វើបាបបំពេញឃ្លានចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់ឥតសិលធម៌ចិត្តអប្រ័យអ្នកក្រធ្វើចោលលួចប្រុសឃ្លាន ចោលចោល ញោមបកែម្ល៉េះតកែម្ល៉េះញោមក៏បរិយអត់មកថាមកថាមកអ្នកក្រធ្វើចោលលួចប្រុសឃ្លានចោះចោលអ្នកមានលួចប្រុសអ្វីមានពឹសដូចពស់រស់នៅអំភ័យស្លាប់តអវិជ័យប្រុសតណ្ហាកម្មអ្នកកាត់ក្តីរឿងសត្វលោកឥតស៊ីសំណុកឥតមូសាកាត់យុទ្ធធัวតាមហេតុការប្រព្រឹត្តយ៉ាងណាបានយ៉ាងនោះកុំសាងទុច្ចរិតប្រុសចង់ឆ្អែតកុំធ្វើជាប្រែតខ្លួនជាមនុស្សកុំចង់សោយតែឈាមនិងខ្ទុះបើពិតជាមនុស្សត្រូវមានបើពិតជាមនុស្សត្រូវមានបើពិតជាមនុស្សត្រូវមានឥឡូវថាធัวឬថាសិលមកថាមើលអ្នកអង្គបរិយបើពិតជាមនុស្សត្រូវមានបើពិតជាមនុស្សត្រូវមានសចាប់ដើមដោយសបើពិតជាមនុស្សត្រូវមាន សិល សិលកសក់សិលកធរឥឡូវថាមើល សិល ឥឡូវសិលក៏ត្រូវធัวក៏ត្រូវឥឡូវយកទាំងពីរហ៎បើថាមិនអោយទាំងពីរបាយគ្នាដឹងស្រួលចេញពីនឹងទៅវាយញោមលើឡានចាប់បដ ாய் បើពិតជាមនុស្សត្រូវមានសិលត្រូវមានសិលណាញោមកត់ទៅធัวក៏ត្រូវដែរណាប៉ុន្តែសំខាន់មានសិលហ្នឹងណាញាតិញោមស្ដាប់បានទេព្រោះអនុមោទនា ធ្វើ